ស្អីស្អាតទីប្រម៉ូទចប៉ៃដងទៅអូលយមែនតើហោះសាអង្គុយមើលហង បកគយបបោមាត់លឿងអូមានចឹងទៀត idol ខ្ញុំខ្ញុំស្រឡាញ់បងអត់ស្រឡាញ់អត់អត់ អូគាត់មានតតែអ្នកគ្នាញ៉ាំតតែអត់ ពេលនេះថ្ងៃសៅរ៍ថ្ងៃចុងសម្រាប់កាយមួយបី Hello អ្នកនរគ្នា Welcome to SK Wonderland ហើយឥឡូវហ្នឹងយើងកំពុងតែដើរអ្នកនរគ្នានៅ Riverside Walking Street ហ្នឹងអ្នកនរគ្នាបរិស័ទតែគេបិទថ្ងៃសៅរ៍ថ្ងៃអាទិត្យដើម្បីឲ្យអ្នកដែលគាត់ចង់ដើរហាត់ប្រាណដើរលេងមើលមាត់ទន្លេឬក៏អីចឹងទៅមក relax ឯអ្នកនរគ្នាមុននឹងមិញហ្នឹងគឺខ្ញុំហើយនឹង team ហ្នឹងគឺនាំគ្នាជិះតុកតុកមកអ្នកនរគ្នាដល់ពេលចឹងវារៀងក្តៅដែរដល់ឥឡូវខ្ញុំ spray មុខមួយសិន normally គឺខ្ញុំប្រើជាមួយនៅវ៉ៃអ្នកនរគ្នាពេលដែល spray មុខហើយ feel like រៀង relax and ត្រជាក់ស្រួលហើយ fresh មែនតើហ្មងយើង make up មកខៃឡូអត់តន់ចូលអីចឹងយើងដើរមកអីរៀងអត់ confident អីចឹងយើងបាញ់មុខតិចទៅ spray មុខទៅឲ្យវារៀង make up ចូលចឹងណាអាវ៉ែនគេមាន13ទំហំមកអ្នកនរគ្នាច្រើនដល់ទាំងតូចទាំងធំហើយមានតែកដាទៀតអ្នកនរគ្នានិយាយទៅគឺស្រួលដាក់តាមខ្លួនមែនតើពេលទៅបើអ្នកនរគ្នាអត់ត make up ឬក៏អ្នកនរគ្នាយកធ្វើជា skin care ក៏បានដូចគ្នាទៀតនិយាយទៅគឺប្រើបានច្រើនវិធីខ្លាំងមែនតើហ្មងហើយខ្ញុំឃើញនៅក្នុង page របស់អាវ៉ែនតហ្មងអ្នកនរគ្នាខ្ញុំឃើញបងស្រីនោះគាត់ប្រើបានច្រើនវិធីខ្លាំងមែនតើរហូតដល់ទៅ7 10វិធីហ៎គេអាចយកទៅប្រើនៅលើ baby សម្រាប់ skin របស់ baby បានទៀតអ្នកនរគ្នានិយាយទៅគឺ good ខ្លាំងមែនតើហាត់ប្រាណរៀងបែកញើសរៀងអត់ fresh អត់អីហ្នឹងក៏អ្នកនរគ្នាអាចប្រើបានទៀតនិយាយទៅគឺប្រើបានច្រើនវិធីមែនតើហើយសំខាន់នៅពេលដែលយើងត្រូវថ្ងៃច្រើនឬក៏ត្រូវកម្ដៅថ្ងៃភ្លាមភ្លាមអីអ្នកនរគ្នាអាចប្រើបានព្រោះសារតែវាអត់មានត្រូវធ្វើឲ្យស្បែករបស់យើងជាំឬក៏មានបញ្ហាស្លោកអីទេប្រើហើយ feel like មុខអ្នកនរគ្នាជក់ស្រួលហ្មងអែមួយទៀតអ្នកនរគ្នានៅពេលដែលយើងប្រើទឹក spray បាញ់មុខអីហ្នឹងជាទូទៅគឺមុននឹង spray គឺយើងត្រូវក្លុកសិនអ្នកនរគ្នាប៉ុន្តែអានេះសម្រាប់ប្រហែលមួយគឺអត់ទេអ្នកនរគ្នាបើចាំបាច់ក្លុកឬក៏អីច្រើនយើងទៅបាញ់យកបាញ់យកមកមកអ្នកនរគ្នាបាញ់អត់ខ្ញុំបាញ់ឲ្យ ខ្ញុំខានដើររបៀបមកលេងចឹងយូរហើយដល់ពេលឥឡូវដើរមកមើលរបៀបមនុស្សម្នាអីចឹងទៅមានអារម្មណ៍ថាស្រឡំមុខស្រឡំមាត់អ្នកគ្នាឃើញ background ខ្ញុំខាងក្រោយតើ right តើឈ្មោះប្រាសាទខាងក្រោយនឹងឈ្មោះអីគេ1 2 3 so ចម្លើយរបស់យើងគឺព្រះទីនាងច័ន្ទឆាយាអ្នកនរគ្នាឥឡូវខ្ញុំឃើញក្មេងៗក្នុងគ្នាលេងអាពពុះអីគេម្យ៉ាងនោះតំណខ្ញុំចង់សុំវាលេងដែរសុំគ្នាលេង អូនំនេះពាក់បុរាណមិនបាននំនេះពាក់ចឹងយ៉ាងហ្នឹង ខ្ញុំទៅមកពីរម ពីរមក ចាមកពីរម នៅចិត្តហ្នឹងហ៎ នៅទូតពូ តែដល់ពេលល្ងាចឡើងញ៉ាសៅមកលេងនៅហ្នឹងចឹងទៅ អត់ទេទៅមកឯណា ខ្ញុំមករៀងច្រើនដងដែរដោយសារអីអ៊ំខ្ញុំនៅចិត្តហ្នឹងអញ្ចឹងអញ្ចឹងខ្ញុំអាសាមកលេង គេហៅឡើងខ្ជូត OK មិនបានណាគេបងអូនណាអូអរគុណច្រើនអរគុណ នឹងស្រីសាមែនទែននឹងខ្ញុំអឺ surprise មែនទែនបាទនឹងឲ្យខ្ញុំមាន TikTok នឹងឲ្យខ្ញុំឈ្មោះ SJC ស្ដាយនឹងអឺអ្នកទទួលតាមផ្លូវ idol ខ្ញុំខ្ញុំស្រឡាញ់បងអត់ស្រឡាញ់អត់អត់អូនស្រឡាញ់ខ្ញុំអត់បាទនឹងខ្ញុំចង់តទៅនេះបានអត់បាន ថតរូប yes Okay, perfect. Perfect. Okay, thank you. Thank you. So much. គេដល់គ្នានៅតាមផ្លូវហ្នឹងណាមិញហ្នឹងឃើញមានក្មេងៗគាត់ជិះស្គីគាត់ជិះអីលេងចឹងណាហើយសំខាន់នេះឥឡូវហ្នឹងគេបិទផ្លូវនេះដល់គ្នាផ្លូវនេះឲ្យដើរឲ្យអីហើយវិញក៏មិនខ្ញុំនាំគ្នាដើរនៅលើទ្រាំងនេះចឹងហើយដើរចុះក្រោមហ៎ហើយពេលដើរដើរចុះក្រោមណាទលាយ and feel fresh អ្នកគ្នាមែនតែមនុស្សគេនាំគ្នាដើរលេងហាត់ប្រាណអីណាសូម្បីតែ like អ្នកដែលគាត់មានកូនកូនកាគាក៏គេយកមកដើរលេងដែរ ស៊ី cute មែនតើមុនហ្នឹងមិនហ្នឹងយើងដើរមើលអឺមុខវាំងឥឡូវយើងមកអង្គុយមើលអត់អង្គុយមើលយើងដើរមើលមកតលេម្ដងយ៉ារៀងប្លែកដែរកាលមុនធ្លាប់តែយើងដើរវាគៀនគៀនអញ្ចឹងណាខ្លាចឡានផ្លិតអីឆាបតែឥឡូវអត់ទេយើងដើរកណ្ដាលផ្លូវបរិស័ទគេទៅផ្លូវឲ្យយើងដើរយើងមានអារម្មណ៍ថាយើង free ដល់ហ្មងណាអត់ទេពិភពលោកហ្នឹងជារបស់យើងអញ្ចឹងណាឃើញគេលក់ទឹកអីតំណងណារបៀបនេះទឹកផ្លែឈើអីចឹងណាចង់ចុះសាកគេមានទឹកអីគេនេះអារបៀបលក្ខណៈដូចអូទឹកអាឡឹកអាឡឹកអីម្យ៉ាងគេមានចិត្តផ្លែឈើហើយគេដាក់នៅក្នុងហ្នឹងអានេះទឹកអីគេដឹង អានេះតែងត្រូពិចបង តាត្រូពិច ចា អ្នកគ្នានេះគឺមានចិត្តផ្លែតបាយដាក់នៅក្នុងហ្នឹងណា reaction ដំបូងខ្ញុំមានអារម្មណ៍ខ្ញុំឈ្ងុយផ្លែឈើគ្រប់មុខហ្មងរបៀបលក្ខណៈដូចជាមានផ្លែតបែកអីម្យ៉ាងឬក៏លឹកអីម្យ៉ាងរបៀបផ្លែឈើអ្នកគ្នាឈ្ងុយហ្មងសូមឥឡូវយើង test ទាំងអស់គ្នា I like it. អូមានស៊ីក្លូឈទៀត ដាក់ពិព័រណ៍រូបសត្វអីចឹងណាសំខាន់គេថត portrait ឃើញសត្វហ្នឹងចិត្តចិត្តមែនតើអ្នកគ្នាដូចជាសត្វចាបសត្វអីយើងហ្នឹងអានេះមានភ្នែក4តែខ្ញុំឃើញក្នុងនេះមាន2អភ្នែកវានៅឡៃនេះនៅឡៃនេះឡៃនៅក្នុងច្រមុះមាន4ប៉ុន្តែស្អាតណាស់អ្នកគ្នាឡើង green ហ្មង cute បកគយបបោមាត់លឿងអូមានចឹងទៀតអានេះនៅក្នុងសំពៅខេត្តកំពង់ស្ពឺអ្នកគ្នាវ៉ាវខ្ញុំចូលចិត្តរបៀបលក្ខណៈទៅបែបព្រៀងព្រៃភ្នំព្រៃភ្នំអីចឹងបើសិនខ្ញុំបានទៅអតិថិភាពបែបហ្នឹងវិញណាប្រហែលជាថត20អាល់ប៊ុម ឥឡូវហ្នឹងដើររៀងមានអារម្មណ៍ក្តៅខ្លួនក្តៅដៃសោះឥឡូវហ្នឹងខ្ញុំសុំបាញ់ឲ្យបាញ់មួយសិនរៀង feel fresh មកវិញខ្លះខ្ញុំបាច់ខ្ញុំបាច់អីដែរអូសូយ៉ាបាញ់ទៅវារៀងត្រជាក់ refresh មកវិញពេលដែលអ្នកគ្នាទិញអ្វីអ្នកគ្នាកុំភ្លេចមើលខាងក្រោមបាទគេគេមានដាក់ផ្លាកតែមថា DKSA គេអ្នកគ្នាអាហ្នឹងបញ្ជាក់ថាអ្នកគ្នានឹងទិញបានផលិតផលសុទ្ធហើយហើយមួយទៀតអ្នកគ្នាងាយស្រួលរកទិញមែនតើអ្នកគ្នាអាចទិញបាននៅគ្រប់ pharmacy ទាំងអស់ទូទាំងប្រទេសហ្មងសម្រាប់ថ្ងៃចូលឆ្នាំខ្មែរអ្នកគ្នាខ្ញុំ recommend មែនតើអ្នកគ្នាគួរតែមានមួយដាក់តាមខ្លួន នៅនេះគេមានស្វាយចន្ទីអូគាត់មានតប៉ែអ្នកគ្នាញ៉ាំតប៉ែអត់ខ្ញុំអត់ហ៊ានញ៉ាំតប៉ែខ្ញុំខ្លាចស្បង់តប៉ែឥឡូវយើងទិញបានមិនអ្នកគ្នាឥឡូវយើងមកភ្លក់នំអឺមកពេលដាក់ចូលមាត់ទៅមានអារម្មណ៍ថាវាខ្ទេចខ្ទេចអឺគាត់ធ្វើរៀងឈ្ងុយសំខាន់នំហ្នឹងគឺវាអីនឹងអត់ផ្អែមខ្លាំងហើយអ្នកគ្នាយើងមកល្មមដែលយើងអាចញ៉ាំបានច្រើនណាដូចយ៉ាប៉ុណ្នេះអូខេញ៉ាំមួយទឹកតែកាន់តែឆ្ងាញ់អ្នកគ្នាលើភ្លេងតិចតិចតិចហ្នឹងអត់ស្ដែងតែឥឡូវគឺមានបងគាត់កំពុងតែអង្គុយប្រគំលេងភ្លេងខ្មែរឥឡូវហ្នឹងគឺគេមានដាក់ជាលក្ខណៈប្រអប់មួយសម្រាប់ជាមូលនិធិសម្រាប់តតងទៅ3ដងវិញអញ្ចឹងខ្ញុំសង្ឃឹមថាអ្នកគ្នានៅពេលដើរកាត់ឃើញពួកគាត់កំពុងតែប្រគំតន្ត្រីណាអ្នកគ្នាអាចនឹងមានជាថវិកាទៅដើម្បីជួយជាមូលនិធិហ្នឹងណា អូអរគុណ thank you អូអរគុណច្រើនអូអូតំកាត់បីមួយកាត់បីមួយអូនេះនេះអូស្អាតស្អាតប្រម៉ូទចប៉ៃដល់ទៅអូលយមែនតើហោះសាអង្គុយមើលអង្គុយអង្គុយអង្គុយនេះនេះអេរៀនការណាអត់ដល់មកសំតោណាអឺនេះអូសុកខ្មែរយើងណាឃើញទេបាទនំវត្តតលេមានកាន់ចប៉ៃនេះសម្រាប់កេះណាអូកេះឡើងចុះកុំញាប់ចាប់អានេះណាអូលឺសូបាត់ហើយបាទបរុសមែនទេអូហេហេអាយ៉ាអោតុំកែមតាទៀតតុំកែមតាទៀតអូអបអរសាទរមួយអូលុយមែនទេអរគុណហៅឡូបៃស្គរ អានេះគេដាក់គេដល់គ្រូ អានេះអានេះស្គរដៃ ស្គរដៃ បាទឥឡូវ ឥឡូវពេលក្រោយខ្ញុំចង់ដាក់ស្គរដៃនេះចូល អូខេឥឡូវចេះចេះខ្ញុំឲ្យខ្ញុំបរៀនតិចគឺមានតែពីរសំឡេងទេណាបាក់បាក់ខ្ទប់ហ៎បាក់ពើងបាក់ពើងបាក់ពើងបាទបាក់ពើងបាក់អត់អត់បាក់បាក់ពើងពើងពើងបោកដៃចេះអូខេនោះទៅទៅទៅចាក់បងមើលតាអឺហ្នឹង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 អូខេបាក់អឺឥឡូវលេងមួយខ្ញុំមកខ្ញុំអារ៉ាពីយ៉ាចាំចាំចាំគូសបាទចាំគូសតហ่าហ่าតហ่าហ่าឥឡូវចាំខ្ញុំឲ្យកន្លែងវៃធំបាក់ពើងបាក់ថយថយតាតាបាទអឺนั่งទៅទៅមួយពីរប្រជុំគ្នារីរីសប្បាយចិត្តចូលរំឲ្យស្និទ្ធចូលចិត្តកុំឲ្យបងសើតាមភ្លេងអាទិត្យជប់ជ្រៅពេលនេះថ្ងៃសៅរ៍ថ្ងៃជុំសម្រាប់កាយមួយពីរអារ៉ាពីយ៉ាយ៉ាយ៉ាពីយ៉ាយ៉ាអារ៉ាពីយ៉ាអារ៉ាពីយ៉ារ៉ាពីយ៉ាយ៉ាយ៉ាអារ៉ាពីយ៉ាណាអារ៉ាពីយ៉ាអារ៉ាពីយ៉ាអារ៉ាពីយ៉ាមួយពីរអូយទឹមរៀនមិញសោះគាត់ចេះវៃជាចង្វាក់អារ៉ាពីយ៉ាល្អមែនទែនទឹមលើកទី1ណាដែលកាន់ស្គរលើកទី1កាន់ចប៉ីលើកទី1អរគុណមែនទែនដែលមក Walk Street នេះ ដើរកំសាន្តផ្លូវដើរកំសាន្តមាត់ទន្លេអរគុណពុកម៉ែបងប្អូនដែលគ្រប់គ្រងចាប៉ីដងវិញបេតិកភណ្ឌខ្មែរយើងសម្បត្តិបេតិកភណ្ឌ UNESCO ចុះបញ្ជីថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2016ដែលចាប៉ីនេះចូលចុះបញ្ជីពេលនេះមកដាក់តាំងបង្ហាញអរគុណបងអូនស្រីមែនទែនដែលមកចាប់អារម្មណ៍ហើយចេះវៃស្គរអារ៉ាប់ប៊ីយ៉ាឡើងខ្ជូតទៅហ្មងបាទអូហូអរគុណអរគុណតតមួយអរគុណ អរគុណច្រើនលោកគ្រូអរគុណអរគុណទាំងអស់ បាទ គ្នា អរគុណច្រើន អូខេអ្នកគ្នាមានអារម្មណ៍ថាសប្បាយចិត្តទៅខ្លាំងហើយព្រោះអត់ដែលបានវាយអ្នកគ្នាដល់ពេលបានសាកម្ដងមានអារម្មណ៍ថាដូច experience ថ្មីចឹងណាអ្នកគ្នាសំខាន់លោកគ្រូក៏បានជួយប្រាប់ពីវិធីវាយឬក៏អីចឹងទៅអេ Yeah, excited មែនតើឥឡូវហ្នឹងកំពុងតែមាន like បងប្អូនគាត់កំពុងតែចូលទៅតេស្តឡើងវាយលេងហ្នឹងក៏យើងដែរយើងហត់ដែរហើយចឹងឥឡូវក៏ Yeah អរគុណអ្នកគ្នាសម្រាប់ការមើលវីដេអូនេះដល់ចប់ So yeah ចុងវីដេអូនេះក៏មានតែប៉ុណ្្នឹងទេហើយជួបគ្នានៅវីដេអូក្រោយទៀត bye.